អ្នកប្រហែលជាធ្លាប់បានដឹងនឹងឮអំពីកោះសម្រាប់យកក្នុងមហាសមុទ្រឬទយោជាប់នឹងច្រមុះសត្វអណ្ដើកហើយក៏ប្រហែលជាអ្នកធ្លាប់បានឃើញថង់ផ្លាស្ទិកក្នុងពោះត្រីដែលយើងបានបរិភោគផងដែរបញ្ហាផ្លាស្ទិកគឺទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងប៉ុន្តែចំណងជើងគឺជាធម្មតាផ្ដោតលើផ្លាស្ទិកហើយបញ្ចប់ទៅវិញអំពីបរិស្ថានហើយនោះគ្រាន់តែជាផ្នែកខ្លះនៃសាច់រឿងតែប៉ុណ្ណោះតាមពិតបញ្ហាផ្លាស្
ោះចាប់ផ្ដើមយល់ដឹងទាំងអស់គ្នាផ្លាស្ទិកត្រូវបានផលិតចេញពីអូស្មានហ្វូស៊ីលដូចជាប្រេងនិងអូស្មានធម្មជាតិការទាញយកអូស្មានហ្វូស៊ីលនឹងចម្រាញ់វាទៅជាផ្លាស្ទិកគឺវាបញ្ចេញអូស្មានពុលជាច្រើនអូស្មានពុលគឺបង្កផលប៉ះពាល់ដល់ធ្ងន់ធ្ងរដល់សហគមន៍ដែលរស់នៅជិតនោះដោយសារការរស់នៅកាន់តែទំនើបឡើងការប្រើប្រាស់ប្រេងនិងអូស្មានតិចបានផ្ដល់ធម្មពលដល់ជីវិតរបស់យើងឧស្សាហកម្មឥន្ធនៈហ្វូស៊ីលគឺជាដើមហេតុនៃបញ្ហាផ្លាស្ទិកតាមពិតទៅក្រុមហ៊ុនប្រេងនិងអូស្មានកំពុងធ្លាក់ចុះទ្វេដងលើការផលិតផ្លាស្ទិកជាមួយនឹងផែនការសាងសង់និងពង្រីករោងចក្រគីមីឥន្ធនៈជាង300កន្លែងនៅក្នុងសហរដ្ឋអាមេរិកក្នុងឆ្នាំ2025ប៉ុន្តែក្រុមហ៊ុនទាំងនេះបានផលិតផ្លាស្ទិកច្រើនជាងយើងត្រូវការតើផ្លាស្ទិកទាំងអស់នោះទៅណាផ្លាស្ទិកជាច្រើនកំពុងហូរចូលទីផ្សារថ្មីដូចជានៅតំបន់អាស៊ីអាហ្វ្រិកនិងអាមេរិកឡាទីនដោយសារតែផលិតផលមានច្រើនប្រភេទផ្សេងគ្នាផ្លាស្ទិកមិនមែនជាតម្រូវការសម្រាប់អ្នកប្រើប្រាស់ឡើយប៉ុន្តែដោយសារអ្នកផ្គត់ផ្គង់ផលិតផលសាជីវកម្មដូចជា Unilever, Nestle និង Procter & Gamble កំពុងជ្រៀតចូលទីផ្សារបាននាំយកផលិតផលប្រើប្រាស់ជាមួយផ្លាស្ទិកទៅជុំវិញពិភពលោកក្រុមហ៊ុនទាំងនេះបានបោះទីតាំងនៅប្រទេសឥណ្ឌូនេស៊ីកន្លែងខ្ញុំរស់នៅក្រុមហ៊ុនទាំងនោះនាំចូលផលិតផលផ្លាស្ទិកជាច្រើនប៉ុន្តែមិនបានរៀបចំសម្រាប់ឲ្យបានត្រឹមត្រូវប្រហែលជាពួកគេធ្លាប់ប្រើប្រាស់របស់វេចខ្ចប់ពីប្រអប់ធម្មជាតិប្រហែលជាពួកគេរស់នៅលើកោះតូចមួយដែលគ្មានអ្នកប្រមូលសំរាមលើសពីនេះទៅទៀតបណ្ដាប្រទេសលោកខាងជើងក៏កំពុងដឹកជញ្ជូនកាកសំណល់ផ្លាស្ទិកទៅកាន់ប្រទេសទាំងនោះផងដែរនៅពេលដែលកាកសំណល់កាន់តែច្រើនវាគ្មានអ្វីចម្លែកទេដែលផ្លាស្ទិកទាំងនេះបានបំផ្លាញបរិស្ថានភពផែនដីជាកន្លែងដែល 32% នៃការវេចខ្ចប់ផ្លាស្ទិកត្រូវបានបោះចោល 40% នៃសំរាមត្រូវបានបោះចោលទៅលើដីហើយផ្លាស្ទិកត្រូវបានទុកចោលឲ្យមនុស្សជំនាន់ក្រោយដោះស្រាយហើយ 14% ត្រូវបានដុតចោលអាជីវកម្មដែលយកផ្លាស្ទិកទៅដុតគឺប៉ះពាល់យ៉ាងខ្លាំងពីព្រោះផ្សែងពុលនិងរសាត់ពេញអាកាសគ្រឿងបរិក្ខារថ្លៃថ្លៃជាច្រើនពឹងផ្អែកទៅលើការដុតផ្លាស្ទិកមានដូចជាប្រេងឧស្ម័នជាដើមដូច្នេះពួកគេត្រូវការផ្លាស្ទិកជាច្រើនថែមទៀតពួកគេមិនមិនឈប់ឡើយដំណោះស្រាយរបស់ពួកគេគឺការឆ្នៃឡើងវិញហើយវាមិនមែនជាដំណោះស្រាយដែលមនុស្សភាគច្រើនគិតថាល្អនោះទេមានតែ 14% នៃថង់ផ្លាស្ទិកវេចខ្ចប់ដែលត្រូវបានកែឆ្នៃឡើងវិញនិងមាន 2% ប៉ុណ្ណោះដែលត្រូវបានកែឆ្នៃឡើងវិញយ៉ាងមានប្រសិទ្ធភាពដូចនេះវាក្លាយទៅជាវត្ថុដែលមានប្រយោជន៍ដូចមុនហើយអ្វីដែលនៅសល់គឺបានក្លាយទៅជាអ្វីដែលអាក្រក់បំផុតហើយផ្លាស្ទិកកែឆ្នៃភាគច្រើនត្រូវបានកែឆ្នៃឡើងវិញបានតែម្ដងប៉ុណ្ណោះមុនពេលយកទៅចោលនៅកន្លែងចាក់សំរាមឡដុតឬកន្លែងបរិស្ថានផ្សេងៗដូច្នេះពួកយើងមិនអាចដុតឬកែច្នៃឡើងវិញបាននោះឡើយហើយយើងក៏មិនអាចប្រមូលសំរាមផ្លាស្ទិកទាំងអស់ចេញពីបរិស្ថានបានដែរនោះដូចជាការព្យាយាមដួសទឹកចេញពីអាងងូតទឹកដោយស្លាបព្រាកាហ្វេជាមួយទឹកពេញអាងចឹងដែរដូច្នេះហេតុម្ដេចបានជាយើងមិនបិទម៉ាស៊ីនផលិតផ្លាស្ទិកទៅមានន័យថាផ្សព្វផ្សាយច្បាប់ក្នុងការប្រើប្រាស់ថង់ផ្លាស្ទិកទៅដល់ពួកគេគួរតែឈប់ផលិតផ្លាស្ទិកដែលប្រើតែម្ដងរួចបោះចោលបញ្ឈប់ឧបត្ថម្ភទុនដល់រោងចក្រហ្វូស៊ីលដែលផលិតផ្លាស្ទិកទ្រង់ទ្រាយធំនិងឲ្យក្រុមហ៊ុនទទួលខុសត្រូវចំពោះកាកសំណល់ផ្លាស្ទិកដែលពួកគេបានបង្កើតនោះហើយជាអ្វីដែលយើងអាចសម្រេចបានចាក់គូវិស័យអំពីអនាគតគ្មានកាកសំណល់ផលិតផលទាំងអស់មានការវេចខ្ចប់និងជួសជុលប្រើប្រាស់ឡើងវិញបានការកែច្នៃដ៏មានប្រសិទ្ធភាពនិងជីកំប៉ុស្តហើយនេះជារបៀបដែលយើងបង្កើននិរន្តរភាពសេដ្ឋកិច្ចវិលជុំដែលផ្ដល់ផលល្អសម្រាប់មនុស្សនិងភពផែនដី Visit storyofplastic.org to learn more and take action.